ជាទូស្រីជនជាទីមេត្រីក្រុមហ៊ុន Intel បានប្រកាសថាខ្លួននឹងវិនិយោគទឹកប្រាក់ចំនួន36ពាន់លានដុល្លារអាមេរិកដើម្បីផលិតបន្ទះឈីបនៅអឺរ៉ុបដោយអះអាងថានេះគឺជាទីតាំងដែលល្អបំផុតនេះបាទតាមការជិញផ្សាយដោយសារព័ត៌មាន CNBC ដែលបានជិញផ្សាយនៅថ្ងៃទី16ខែមីនាឆ្នាំ2022 ក្រុមហ៊ុន Intel បានប្រកាសនៅថ្ងៃអ ng គៀសសប្តាហ៍នេះថាខ្លួនគ្រោងនឹងវិនិយោគជាង33ពាន់លានអឺរ៉ូឬប្រហែលនឹង36ពាន់លានដុល្លារដើម្បីជំរុញការផលិតបន្ទះឈីបនៅទូទាំងសហភាពអឺរ៉ុបដោយសារតែ Intel បានជឿជាក់នឹងមូលឃើញថាវានឹងក្លាយជាទីតាំងដ៏ល្អបំផុតសម្រាប់ការផលិតនូវផលិតផលប្រកបដោយសម្ racht នេះបើយោងតាមការចេញផ្សាយរបស់សារព័ត៌មាន CNBC នៅថ្ងៃទី16ខែមីនាឆ្នាំ2022ក្រុមហ៊ុនផលិតបន្ទះឈីបដ៏ល្បីនឹងជា ក្រុមហ៊ុនបាននិយាយថាខ្លួននឹងសั่งសងរោងចក្រថ្មីចំនួន2នៅតំបន់ મે เดប៊ឺកប្រទេសអាល្លឺម៉ង់រោងចក្រនេះនឹងប្រើប្រាស់បច្ចេកវិទ្យាផលិតបន្ទះស្វីគីទំនើបបំផុតដែលវាជាផ្នែកមួយនៃកិច្ចឆិតខំប្រឹងប្រែងដើម្បីផលិតមុនទៀតជីបដែលមានត្រូវតឹងពីណាណូម៉ែតឬតាច់ជាងនេះក្រុមហ៊ុន Intel ក៏បានឲ្យដឹងផងដែរថាការសั่งសងក្រុមហ៊ុនចាប់ផ្ដើមនៅឈរមីទី1ឆ្នាំ2023ហើយសង្ឃវៈផលិតកម្មនឹងចាប់ផ្ដើមនៅឆ្នាំ2027បើសិនជាមិនមានបញ្ហា អាអ្វីរៀងស្ះទីនោះក្រុមហ៊ុននេះបាននិយាយថាប្រទេសអាឡម៉ង់គឺជាកន្លែងដ៏ល្អមួយដើម្បីបង្កើតកន្លែងថ្មីស៊ីលីខុនចាំងសិនដោយសារតែហេដ្ឋារចនាសម្ព័ន្ធនិងភាពអំណោយផលផ្សេងផ្សេងជាច្រើនទៀតដែលត្រូវបានផ្ដល់ជូនក៏ដូចជាប្រព័ន្ធអេកូឡូស៊ីដែលមានស្រាប់របស់អ្នកផ្គត់ផ្គង់និងអតិថិជន Intel បាននិយាយថាទឹកប្រាក់ចំនួន17,000,000អឺរ៉ូនឹងត្រូវវិនិយោគលើបរិការរបស់អាឡម៉ង់ដោយបន្ថែមថាខ្លួនរំភើបថាការវិនិយោគនេះនឹងបង្កើតការងារ និងចំនួន7000នាក់ក្នុងរយៈពេលនីការ Samsung និងកាយងារអចិន្ត្រៃយ៍ចំនួន3000នាក់នៅក្រុមហ៊ុន Intel កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើពីអាហារ